មានបច្ច័យនាងដឹងពីសមត្ថភាពរបស់ខ្ញុំតតទល់ជាមួយសង្ឃទឹកបីគ្មានសមត្ថភាពផងទម្រាំនឹងយកថាប៉ាអើម៉េចມັນអាចធ្វើកិច្ចការតែនេះទេកម្រិតនាងគឺប្រមូលកម្លាំងអើម៉េចតតទល់ជាមួយរង្វង់ជិញកាមក្រៅបិសាចទេត្រូវហើយអញ្ចឹងធ្វើឲ្យមនុស្សស្លាប់នៅរបស់កាន់ច្រើន មិនជឿមកមានតែមួយគាត់គឺពីអ្នកយើងរួមដៃគ្នាទៅមានឱកាសខ្ញុំប្រើកម្លាំងធាតុឈ្មោះមកពញាពេលកពូលសង់ទឹកបីខ្ញុំប្រើកម្លាំងធាតុញីឆ្លៀតឱកាសវាយចុះឲ្យតែចុះដល់រង្វង់ជីងកាមបក្រាំបិសាចយើងមិនប្រហែលតែក្នុងតែក្រៃប្រកាសជាអាចមានឱកាសឈ្នះហើយដល់ពេលនោះសូមយកយល់ដល់ពុកថងខ្ញុំផងមានបច្ច័យញីតាពីធប់ជារៀបការនឹងគ្នាតែប្តីខ្ញុំទៅតែស្លាប់តែរួមតែថ្ងៃនេះខ្ញុំអត់ប្រាជ្ញាជីវិតលោ អ្នកផ្សេងច្បាស់ជាយល់ថាខ្ញុំមានចិត្តចំពោះលោកបាទខ្ញុំអញ្ជើញលោកជួយខ្ញុំគេនឹងដៀលខ្ញុំថាមិនចេះខ្មាស់គេនឹងចិត្តសាវ៉ាលោកមេបច្ច័យអាយតាពុជយើងក៏បីនៅម្នាក់សកាខ្លួនសម្ដីអ្នកផ្សេងមិនបាច់រវល់ទេមេបច្ច័យប្រុសនឹងស្រីនៅក្នុងបន្ទប់ដល់យប់ជ្រៅប្រកាសជាតែគេនិយាយដើមអញ្ជើញទៅវិញទៅ មីបច្ច័យតាំងពីតិចដល់ធំល្អជាពួកខ្ញុំសង្ឃឹមថាជួយដល់លែងពុកធေါ်ខ្ញុំផ្ដល់សគុណឲ្យខ្ញុំម្ដងទៀតអាយតាចាំងវិជីនៅរស់មិនអាចបំភ្លេចសគុណនេះបានទេសាក់បងជីងអ៊ីនជួនដំណើរភ្ញៀវជីវិតរបស់ពុកធေါ်ខ្ញុំគឺស្ថិតនៅលើរឿងនេះឯរឿងមុខមាត់បកគលនោះគ្មានអីគួរឲ្យខ្លាចទៀត ទោះបីជាឲ្យខ្ញុំលើកជង្គង់ថ្វាយបង្គំក៏ខ្ញុំរារែកចិត្តដែរចាស់វិជីលោកមេប៉ឲ្យលោកទៅលោកនឹងនិយាយទៀតមីប៉ាចាមិនកុំទៅចាស់វិជីសុំលាសិនហើយ ប៉ុន្តែបងតរជារឿងប្រទេសស្ដេចតាអូនជឿថារឿងអ្វីក៏ដឹងមកមិនរារែកចិត្តទេប៉ុន្តែទឹកចិត្តបងធ្វើឲ្យកាន់តែវឹកវរអង្គប្រជុំថ្ងៃស្អែកសំខាន់ចំពោះទាំងអស់គ្នានេះហើយយើងក៏មិនដឹងថាមានការប្រែប្រួលអ្វីដែរពូជីបងត្រូវតែថែស្មារតីឲ្យបានល្អអឺហេមិនកំខឹងពួកក្រុមលោកតាអង្គប្រជុំថ្ងៃស្អែកគឺជាអ្នកតារបស់ឆឹងខុននិងឈិនយលៀងរៀបចំ អូនបារម្ភផ្លាច់យើងចាំតាក់ពួកគេដូចនេះអូនចង់ស្អិតរីសតទៅសើបមើលសិនប៉ុន្តែវាហៀសាលីនធំធេងណាស់យើងមិនអាចស្គាល់ភូមិសាស្ត្រខ្លាចតែប្រឹងអត់ប្រយោជន៍ប្រសាទជាងយើងនៅទីនេះរងចាំស្លាប់ដែរនេះគឺជាគ្រប់រំសៀងហឺដែលមានកម្រិតខ្លាំងខ្លាបំផុតហើយងាយស្រួលក្នុងការដឹកជញ្ជូនម្យ៉ាងទៀត បង្ហាញពីអនុភាពវាគ្រាន់តែគ្របតូចមួយប៉ុណ្ណឹងភពអាចធ្វើផ្ទុះហើយឡើងទៅលើមេឃលោកគ្រូថ្ងៃស្អែកអាចចាត់ការតាមសញ្ញាយើងក្តាយើងត្រូវធ្វើឲ្យបាក់ទាំងឡាយក្នុងលោកស្លាប់នៅក្នុងសៅលិនដល់ពេលនោះ ការប្រកួតវិជាគុណពីម្សិលមិញមេបៈចៅជើរឿងវិជាគុណពូកែជាងគីមហើយឈ្នះជាចុងក្រោយគីមសូមអញ្ជើញមេបៈចៅរឿងទៅភ្នំខាងក្រោយជាមួយនឹងអាត្មាដើម្បីទៅយកស្ដេចសៀវឈុនរំខានប្រតិជនហើយសូមអញ្ជើញ
ជាឈុនត្រូវគេឃុំនៅក្នុងគុកក្រោមដីអ្នកយាមគុកគឺព្រឹទ្ធាចារ្យទាំង 3ក្នុងបអាត្មាឃុំជឿសុំគោរពព្រឹទ្ធាចារ្យទាំង 3ម្នាក់នេះគឺចៅចើរើមេបៈអឺមីដែលឈ្នះការប្រកួតពីម្សិលមិញមេបៈចៅចើរើបាននាងអាចឈ្នះព្រឹទ្ធាចារ្យទាំង 3ក្នុងបអាត្មាគឺអាចបំបីគុកយកចេញបាន តែបីនៃប៉ាសើលីងប្រកាសជាមានវិជាគុណខ្លាំងប្រកាសបើខ្ញុំកណាប្រយុទ្ធមួយទល់នឹង3នោះມັນតាំតែយុទ្ធធម៌ទីហើយនៅប្រហើនទីបើមេប៉ាចៅចើររើរោមនោះម្នាក់ពីរអ្នកមកជួយក៏អាចទៅរួចដែរដែលសាតែបានអ្នកក្លាហានទាំងអស់បន្ធូរដៃឲ្យតែបានឈ្នះដោយសំណាងដូច្នេះខ្ញុំគ្រាន់តែពឹងទៅលើវិជាគុណនៅក្នុងប៉ាដែលដូនជីអើមៃផ្ទះឲ្យបាប់បីទល់នឹង3 ទោះជាឈ្នះក៏ដោះក៏មិនអាចបញ្ជាក់ពីទឹកចិត្តដែលគ្រូខ្ញុំខំប្រឹងប្រែងអប់រំខ្ញុំប៉ុន្តែបានមួយទល់នឹង3គឺប្រហែលចំពោះម្ចាស់វិហារណាចាស់ចុះខ្ញុំហៅអាឡាត់ម្នាក់ដែលរបួសក្រោមដៃខ្ញុំកាលពីម្សិលមិញមករូបដៃជាមួយខ្ញុំពីមុនអាឡាត់នេះធ្លាប់តែអ្នកគ្រូខ្ញុំវាយមួយដៃគួរចេញឈាមមកអ្នកណាក៏ដឹងរឿងនេះខ្ញុំយល់ថាធ្វើអញ្ចឹងអាចមិនប៉ះពាល់ដល់គេឈ្មោះអ្នកគ្រូខ្ញុំស្រ
ពីជុំគ្នាឬសំឡេងក្រំដំពោះថាជាធម៌ស្វែងយល់ពីអត្តន័យទៅផ្នែកសាស្ត្រសាស្ត្រការស្លាប់ចំពោះព្រះក៏គឺជារឿងល្អម្យ៉ាងបើសិនជាគម្ពីរធម៌អត្តន័យជ្រាវជ្រៅពីមុនមកពេលខ្ញុំទទួលបានផ្នែកល្អតែម្ដងថាពេលនេះគឺជាធម៌ល្អមនុស្សលោកបើសិនជាមានអ្នកយល់ថានេះគឺជាផលល្អមានចំណឿចិត្តមានភាពស្ងប់ស្ងាត់ នឹងកាត់គឺជាមនុស្សលោកពុតប្រកបហើយលើខ្ញុំទៅតែដឹងថានេះគឺជាធម៌ល្អខ្ញុំនឹងជឿជាក់តើមានអ្វីដែលត្រូវពិបាកបើជាតិក្រោយខ្ញុំមានសំណាងអាយុវែងអ្នកផ្សេងក៏ដឹងថានេះគឺជាធម៌ល្អគួរតែជឿជាក់ជាមនុស្សរឹងទីមួយគួរតែមានមូលហេតុគឺម្នាក់នេះមានរូបដូចជាខ្ញុំមានរូបជាមនុស្សមានរូបជាមហាជនអត់កំណត់អាយុចំពោះរឿងអតីតកាល រឿងជាច្រើនដែលត្រូវការបកស្រាយបើមានរូបរាងខ្ញុំរូបរាងមនុស្សរូបរាងមហាជននិងអាយុជីវិតមួយជីវិតកាយសាហាវព្រះត្រូវតែចាកចេញពីរូបទាំងឡាយនេះ ដល់ដំពូលថាត្រូវហើយត្រូវហើយបើមានគេលឹងនឹងយល់ពីធរនាមមិនភ័យមិនខ្លាចមិនពុតត្បុតគេក៏ជាមនុស្សដែលកើតលើលោកនេះកម្ររកមានខ្ញុំនឹកឃើញពីមុនចង់ធ្វើជាអ្នកខ្លាំងមិនគិតពីរាងកាយតែពេលដែលភ្ញាក់រលឹកមានរូបជាខ្ញុំមានរូបជាមនុស្ស មានរូបជាមហាជននិងគិតពីអាយុតើមូលហេតុអ្វីខ្ញុំនឹកដល់អតីតកាលត្រូវការបកស្រាយបើមានរូបជាខ្ញុំមានរូបមនុស្សរូបមហាជននិងគិតពីអាយុជីវិតមួយជីវិតកាយសាហាវដូច្នេះព្រះត្រូវតែចាកចេញពីរូបទាំងឡាយនេះ ខ្ញុំមិនមែនកូនប្រសាអញទេចាំងមួយជីក្បត់យើងគេធ្វើឲ្យយើងខ្មាស់គេនឹកចំពោះមុខមហាជនយើងបានស្បាត់ថាត្រូវយកជីវិតស្បាច់តោឯងដើម្បីធ្វើឲ្យចាំងមួយជីឈឺចាប់អស់មួយជីវិតចប់សិនអរគុំសម្រាប់អរគុំសម្រាប់អរជឿរើខ្ញុំសុំវងខ្ញុំសុំវងនេះ ไปฝ่าจังปีบัวครับเพื่อสายตาพ้องยังเคยไอ้อ้ายเคยได้ตัวทางการทำระบบสายตาโรมินคืออ้ายจะได้มาก่อนไรอ๋อจมส้มบัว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 นี้ Thank you.
Nhưng chẳng sắp hắn. Khó hay, dân đừng ai nhìn sắp ở vây cứ kì nhằm chẳng sắp thiệt cho mô tiên của bốn. Lục lục phong đẹp bảy, mì bạc tráng thoát miên quân mà lưng bạc dự, tổ mì tạp chia sái tỏi kỳ phong. Thôi chân! Xâm sạch sáng, xâm sạch sáng. Là ồn. Mì bạc chẳng, thôi thức bất lúc mình ai chân nè dân tượng bị. Tại dân tượng bị, có mình ai chân nè lục đệ, lục xìa, xông lúc chân trộn. Sama, sampet tu. Biar dari. Yang mai, niang sekolah kenyam cang so tiat ni tiang pembuat yang hai nai. Thai ni, niang kuat terselam. Tai yok yon le lu kru ye, kuat siang rupak pak niang. Dân dục dân lại niềm mà đoàn chân. Mà niềm thuật không mà đoàn tiến. Tê và đá nâng bà ra một hay. Chưa đây. Mẹ ba. Tê dư. Tê ni chọc cái ca dân hay. Lộ bè bà trái, buộc trong liên sân hay. Xâm chế. Mẹ bà chàng, cuốn ai chân, trớt đại chân. Nên những chuyện bước khi nhóm chả lạc đó, khi nhóm đang cố ở con giả mạch đi. Sao mẹ ta bạp chứ mô má, đã bay thay cái đó, khi nhóm được thay em nó cũng là đi. Nàng rơi phân ông chồng nàng, phân ông mà nó sạp rù, nàng là hành trí tế, bắt đán vì phục con. ក្រោយកិច្ចការក្នុងបាក់ស្មោមសូមមេបច្ចាប្រឹងប្រែងជួយជ្រោមជ្រែងផងទទួលបញ្ជាអ្នករីអើលឹងអូឈឹងខុនឈឹងខុនឯងចេញមកនៅមុខអ្នកក្លាហានទាំងឡាយឯងត្រូវតបបកស្រាយពីដំណើររឿងទាំងឡាយនេះ Rap dương ở bàn chứ bằng. Tức thó, kì mà mình chỉ chẳng khôn tí. Chừng khôn, anh cài bài mục mốt ạ. Bọn tay xâm lấy anh mà anh cài bài bàn tim. Mà mọi mình mới dừng lưu số anh có ổ. Dương anh đang thả anh cứ chi nè nà. Chừng khôn. Sĩ Chun, tôi chạy trong năm dân bán cả đội. Tao bị giang mịch. Ai mà được thọc tiếp. Xong mở, xong bụt thụ. Bụt thô. Chẳng con, ai thua ai năng. ตั้งถึงคนเรื่องทั้งไงเนี่ย
cứ cần lắng đôi xa dân từng pin niệm hãy cùng phí thà cùng nông pin muôn tục ở dân từng pin niệm cứ chỉ nét đôi xa chồng lục rùm vì chí cùng khí nhầm lục cứ chỉ nét mong riêng chừng khôn hãy dâm lắp cổ xa dương cùng nông nông thang ai niệm dương tới tới châm rẽ mình chi châm muối nâng ai xe chôn khả nông bị phục cụt miền nẹ khả hàn phà mà nẹ đầy sáp đầy sát đầy ai thằng ai ní ai bán nông bác sát sản mình mà ốc rốc đó về hía sao linh dương hãy thua sát thân nẹ khả hàn thằng lại dương sát đầy cầu nẹ đầy bán bằng hát bằng rình ai thằng ai ní cú thất xâm ạt bạc cú đã thâu chôn ạc cắt tình nhu đại là các bạn bạ, các bạn cứu đôi chị anh. Dạ. Dạ. Sạch tao. Sạch tao. Trương Khôn. Vì muốn anh bằng điên dương một sinh niệm. Cứ ân tình nụ cọt mình. Anh tháp bà sân chứ vãi sật trơm. Trời bơ cầm lăng thiết lý lòng nâng vãi sật trơm. Cho mấy cô ấy mình bơ cầm lăng thiết niệm. Ta chả hỏi. Mình ách bơ cầm lăng thiết ni bàn tiện. Bậc thò, mấy bạn chưa mà tạo đáy. Vì chỉ cừu dường. Tờ tuôn kì mùi đáy bị đầy. Cứ chỉ đứng xong rùng. Lục rùm. Ở vậy đại siêu chân trầm biện nó bàn xong ở hầy. Hãy lấy trái tim tiếp ông đó dựng vào đồng. Bà Kha. Chia, chân mình chia từ dương rụm đại tượng ọc nìa cùng chắc chân khôn. Lục ta, cứ ta đang bị chờ ra bọc thó hay. Cùng nông quạt hay là chân khôn. Mình ăn nhạc anh là lục đại chờ đại khát. Ây dạ, mà bạn tế, sao đại tao miền cổ thân ái. Dạ, nì dì biết sụn ấy tiết rồi. Ất miền là ná. Chìm thọp cho thật nông đi. Nè khẳng khôn ngờ ngất chì khăn. Bọc thó khá vãi chìm một phái chân em. Bị chìa sạp xâm lấy bọc con hạt sọt đó. Cốt bà ta chìa chìm đục này. Cứ miền bà gió chìa bọc thó nè. Bê bà chẳng. Mà nông mình đã nị. Miền tế vật đá thái đất sợ. Cũng bà rộng chẳng bệnh ấy. Xâm ọ bà con bà đại chì con. Nè, mấy cái đó khởi bỏ ní. Xâm nạc đại ta bong chạp bàn chân cho liêng ní. Bà mình chẳng tì, dân ra gặp bà tốt ní. Bà tốt thích luôn ọ ta hay.
บาปกรรมจึงคนกับประชุมตรวจเองกำลับได้รับบุปผมเปิลดาวเตอร์ดับใบใดปนแต่ไอ้บันควาพริตาหอยวิจิกุลกับบันบัดบ่องจะไปปีนี้เติมไอ้ใครแต่จีเนปิกาไอ้มันไอ้ทั่วกระนั้นเลยลุกนิดติดติดเลยสาวดับมือใดติดยังมันบักใบติดไล่ต่อวิจิกรขย่มไอ้กุจิเนียบังเรียนทนายนิ่มขย่มบำเพ็ญวิจิกรเจ้าให้ส่องไอ้วินไอ้เติร์ดจะจำเอาฉบับจะปีปีนี้เติมยังจังปีนี้ขึ้นกุนขึ้นกำนุ่มไอ้ก็มันไอ้ขึ้นขย่มระหดไอ้ขย่มก็มันไอ้ขึ้นไอ้ระหดได้ยังไม่หนึ่งอุบาสกสี่โลกจังบวมันเลยช่วงกันน้าเสียวชุนบาปกรรมทุนทองสมเจ้าอธิการต่อตัวหนึ่งเก่าสอกช่วงพองจบเสียวชุนมันไหนหมออาธรรมต่อตัวอันทวีจิตเสือขย่มกันนำมันเห็นตัวตัวสำนักแบบนี้ติดบอกขย่มกันนายกประเดี๋ยวจะกุนคงฟุ้นทุ่ยจิกรุงจังจีเสือจำนอนอัศรยินแต่บ้านสันจะขย่มกันนายกประเดี๋ยวจะกุนตู่เอทเวกรุงจังคือจีจำนอนอัศรคงโดยเช่นนี้คือมีฐานะสมานึงประเดี๋ยวจะกุนคงฟุ้นแต่หายมันรอติดมันละอ่อติ่มคงน้อยแต่คงยินก็น้อยแต่คงแหละรูปยืงรูปมนุษย์มีนเอาไว้มันโยลเตรูปยืงรูปมนุษย์มีนเอาไว้มันโยลรูปยืงรูปมนุษย์เฮ้ยขย่มกันนะมันโยลติ่มครูไซซะไซธนะไซเปรียญเนียมไซจมปูเปรียญคือគ្មានពិតគ្មានពិតទាំងអស់លោកគ្រូក៏ទៅទីសិស្សក៏ទៅទីបាបកម្មគ្មានផលគ្មានគុណគ្មានកុសលខ្ញុំកណាមិនយល់ទីប្រពៃណាប្រពៃណាលោកពិតជាមនុស្សដែលមាននិស័យនឹងព្រះមេញបើសិនជាលោកធ្វើជាសិស្សរបស់យើងនៅតែឈ្មោះសៀឈុនដដែលនឹងលោកយល់ដែរទេ
chôm cái nói vô lời. Siêu chôn khí nhóm. Miễn tay sẵn mòn. Khuyên bật thôn ở lưu cài. Mình xâm khăn kê chứ mùm. Sumrat, tớp ai phía nhẹ rồi lực. Công miên công nịch, lụng, cán tài trừ. Này non thôi chứ mà nó xa chết thầm mình. Còn cô ta sẽ bày chân. Chùa bốc tựp trờ. Hãy ấy có bị bạ chân. Bốc thó về tình yêu mới chịu vật này. Khi mà tôi khuôn ấy. Đây mà toàn bán bằng ra bốc thó ở bàn chân. Mà toàn bán một bánh tuôn để tìm chỉ con phó. Có một toàn ảnh bằng xoay sốc này bê chai chả rìa tiếng. Bọn lưu tiên nâng tật đầu. Còn đó mối chi bật phục. Niệm tức chi cân lành. Đại phục trái xoay sóc với chư riêng. Bậc thô. Kịch ca mà nụ lúc tiên lành. Dừng trái tay bằng phản trọng. Mối chi con xâm lành. Chỉ là con đối chi phục anh chồng. Rương ngồi có đòi tay từ cất đó nạp xây. Hãy ban nom túc đau khuôn anh. Hãy mình tay phân nộm. Ban nom túc đau nhắc đai sẵn lãnh anh. Tại khuôn anh bay chi mình đừng. Chẳng cắt đai rương chẳng bài niệm. Anh cố tập bình với anh. Trở đốt đám bấy khuôn anh. Chỉ được lưu phát đau khuôn anh. Mình anh miên chất nghĩa ở rìm. Nâng miên ca rìa đây chất tiệt tìm. Còn chưa phục chồng. Nếu khánh cao bị dựt cao phía mà xa mình, bất chí cơ thật nặng mẹ.
ស្មមកដល់ថ្ងៃនៅក្នុងនេះអាចធ្វើឲ្យពុកធေါ်ភ្នាក់រលឹកតទៅសោះពូជីអោះបងនៅក្នុងនេះមិនកំបងនៅទីនេះអេបងបងអត់អីទេអត់អីមែនទេបងនេះមានរឿងអីក៏បញ្ចេញតាមទឹកមុខដែរបបាក់ចិត្តជួបពុកធေါ်បងមែនទេ ពុកធបបងរកឃើញឆាជីវិតថ្មីបងគួរតែសម្រេចចិត្តជួបគាត់តើប្រេងពុជីយើងទៅពីជួបគ្នាដំបងគឺនៅសាសនាសល់ខីក្រៃមកធ្លាក់ចុះនឹងគប់ជាមួយគ្នាសភាពប្រហែលជាពេលនេះដែរខកគ្នាឆ្ងាញ់ណាស់ហ៎អង្គុយចុះមកអង្គុយធ្វើអីនេះធ្វើអីនេះ ធ្វើអីហ្នឹងនេះបងធ្វើអីហ្នឹងធ្វើអញ្ចឹងគឺដូចជានៅក្នុងគុកភូមិស្រុកខៀវហើយនេះចាំងពុជីអេគួរស្អប់មែនតែតែបុលឹងនេះអត់ខឹងមែនទេបងគ្រាន់តែលេងសាញ់តើបើសិនជាមានថ្ងៃនោះមែន បងមិនមែនជាមិនបាក់សាសនាមិញពួកយើងទៅពីនេះទៅរកកន្លែងដកអត់មានមនុស្សទឹកដល់យើងធ្វើផ្ទះតូចមួយនៅមាត់បឹងនៅខាងមុខផ្ទះមានដំផ្កាដល់ពេលរដូវក្តៅយើងអាចផឹកតែលេងអុកដេញពិនយកល្អនៅក្នុងបឹងមានផ្កាឈូកទៀតពេលភ្លៀងធ្លាក់មកពួកយើងអាចមើលភ្លៀង ហើយទៅគុណផ្កាឈូកពេលរដូវរំហើយយើងចែកទូបងកិនចឹងមែនទេអឺឥឡូវអង្គទៅផ្ទះវល់វិញទីបងត្រូវល្អចំពោះអង្គមិនអាចធ្វើបាបអូនទេនេះប្រកាសចឹងចឹងអូនលះបងចិញ្ចឹមអ្នកបីបងបងយល់ថានេះជាពាក្យអូនបងច្បាស់ជាសោះ ยังไม่ติดได้อ๋อมันไอ้บ้องมันจะอ้อคนโอนตีแต่บ้องมันจะสมัครจุ๊บอ้อหมดบ้องมันใส่ใจในใจสุดใดตีอ่ะฉันกู้แต่ไว้กู้แต่ไว้อันเชื่อข้างในบ้องติดให้ ចាំអញទាំងពីរគេទៅតាមរោរិងយើងតែចង់ធ្វើអីហឹកបជួនយើងបានជួបនឹងចឹងគុណដែលគេបានខ្វាក់ភ្នែកទៅហើយនឹងឆិនយីឡុងជាសិស្សរបស់គេឮថានៅលើខ្លួននាងមានដាល់ទឹកសិឡុងនិងដាល់មីខៀនិងកំពីសង្កត់វិជាគុណអញស្ដាប់ចឹងគុណនិយាយប្រេះផ្ដាស់យើងប្រាប់យើងមកហើយអីបានជានាងហាត់កញ្ញាំចឹងសតធាតទាំង 9 បានដូនជីកញ្ចាស់មានជានឹងមិនចេះផងមិនគិននាងចេះនិយាយមិនចេញអ្ហ៎កំពីសម្ងាត់យើងមានដែរតែយើងហាត់បានសម្រេចយើងមកផ្លាញ់ចោលហើយតែប៉ះឬហាត់បានសម្រេចគឺមិនងាយទេដល់ទឹកសិឡុងនឹងដើមមីខាជាស្ដេចនៃពិភពគុណរឿងលក្ខកម្ពីគឺកាន់តែសម្បូរទៀតអ្វីដែលបើតែពជាគុននាងពូកែមែនតែមិនទាន់ដល់កម្រិតកម្ពូលទេបើមិនចឹងនោះបងប្អូនយើងស្លាប់នៅក្រោមដៃនាងបាត់ទៅហើយ និយាយថាបំផ្លាញគឺបំផ្លាញហើយនិយាយគ្មានពេលនិយាយច្រើនទេ
ពីអ្នកឯងសាំងតែប្រើត្រោះរួមទាំងកម្រំច្រើនឆ្នាំទៀតថ្ងៃនេះយើងត្រូវតែកម្ចាត់ឲ្យចោលពុជីឈប់សិនមិនគណិតទឹកពីមកទីនេះព្រានៀងអ្នកទឹកពីអត់នៅក្នុងក្រុមការពារបែកដាច់យើងមកទីនេះធ្វើអីដែរព្រានៀងមិនជ្រាបទេដឹងខ្លួនឯងបងម្ចាស់តើជួយយើងចាំងវាយប្រហាក់ដកថយរហូតតបលបសានអ្នកសមមិនដល់ 10,000 ផង ទៅដល់រាជវាំងវិញក៏ត្រូវធ្លាក់បន្សាក់ក្នុងនាមជាប្រនាមជាចំនួនក្រោយនៃរាជការយើងខ្ញុំជួយបែកដាខ្ញុំផ្ដាច់ទំនាក់ទំនងកិច្ចការក្នុងរាជការអត់ពាក់ព័ន្ធនឹងខ្ញុំទេអ្នកទៅពីក្បត់ជួយបែកដាខ្ញុំមែនទេព្រានដើមឈើដួលស្វារត់អស់ហើយជីវិតមនុស្សក៏គួរតែនៅជាមួយអ្នកខ្លាំងពួកយើងមិនអាចនៅជាមួយជួទប់ដែលបរាជ័យទៅក្រាទូនបានហើយមិនមែនខ្ញុំនិយាយជាមួយពួកគេទៀតអី អត់តែឃើញពួកគេអ្នកដល់រឿងការពីតោះគួរខឹងខ្លាំងណាស់ពីអ្នកធ្វើបាបម្នាក់កាន់តែទៅផ្នែកអីអេឈប់សិនលោកគ្រូទាំងពីរកុំធ្វើខ្លាំងទេពុជីយកយល់ដល់កាត់ទាំងពីរជាគ្រូរបស់ខ្ញុំឥឡូវក៏ត្រូវរបោះដោះលែងពួកគាត់ទៅយកយល់ដល់ចាំអីយើងលើកលែងឲ្យម្ដងទៀតលោកគ្រូទាំងពីរគួរតែជារលឹកហើយ អបគុណម្ដងហឹមហឹមហឹម